Tundra 013បងប្រុសនេះបញ្ហាមិនទៅចែកខ្យល់វាអត់មានខ្យល់មួយមុខទេវាមានទៅជើងហើយឡានបងប្រុសគាត់ធ្លាប់យកមករើលាងសម្អាតកន្លែងខ្ញុំរយៈពេលមួយឆ្នាំដែរហើយពេលយើងរើចេញមកគឺអត់មានដីទេដោយសារគ្រប់ឡានភាគច្រើនយកមកធ្វើការ៉ាស់ខ្ញុំគឺភ្ញៀវគេឲ្យបិទក្លិនពីមុខដើម្បីកុំឲ្យវាស្រូបដីចូលអញ្ចឹងណាពេលអញ្ចឹងកញ្ឆេងក៏អត់សូវមានដីសំបីស៊ុំក្រុមតាប់ឡូហ្នឹងក៏អត់សូវមានដីដែរអញ្ចឹងយើងគ្រាន់តែរើយកចេញមកនេះគឺរើយកម៉ូទ័រមកជួសជុលហើយពេលយើងជួសជុលហើយអាសទះខ្យល់មកមុខហ្នឹងគឺវាបើកហើយបានបិទប៉ុងសម្អាតសាថ្មីចឹងមកគឺវាស្អាតល្អស្អាតល្អរួចរាល់ហើយនេះយើងចាប់ចូលវិញរួចរាល់ហើយហើយយើងធ្វើតេស្តមើលតើវាដើរខ្យល់ចេញមកលះល្អអត់គឺដំណើរ។